កុំទ្រាំទុកជាមួយមនុស្សដែលអត់ចិត្តកុំជាប់ស្អិតជាមួយមនុស្សអត់បេះដូងកុំលេចចោះជាមួយមនុស្សដូចទីងមោងកុំលូកឈោងតោងធ្វើអ្វីចិត្តមនុស្សលោកបច្ឆិមយាមរាត្រីបច្ឆិមអ្វីផងព្រះធម៌គ្រប់គ្រងបញ្ញរក្សាខឹងគេយើងទុកស្អប់គេយើងផ្សាជីវិតសុខាលុះត្រាលះបង់របស់ដែលអត់ប្រកាសមិនល្អព្រោះចិត្តលោភោបាបធัวចំណងបើយើងអត់មានហើយក៏មិនចង់អត់នោះល្អត្រង់មិនលងក្នុងលោករបស់ដែលមានប្រកាសមិនល្អព្រោះចិត្តលោភោតោសោវិបយោគបើយើងមានហើយប្រើប្រាស់បរិភោគមិនលេចក្នុងលោកជ័យជោគជួបសុខឈ្នះហើយម្សិលមិញបានចេញមកផុតស្អែកអនាគតកំណត់មិនបានថ្ងៃនេះល្អណាស់កុំឲ្យខកខានកាយចិត្តយើងបានគ្រប់គ្រងរក្សាកុំលះជីវិតឲ្យចិត្តកាត់ទុកមិនបានស្ងប់សុខជាមួយអ្នកណាជីវិតយើងថ្លៃថ្វាយត្រៃរតនាធម្មយានយត្រាទេសនានិព្វានចំពោះខ្លួនឯងក៏ត្រូវអរគុណព្រោះបានអត់ធន់ទំងន់ភារៈកន្លងរឿងសៅឬក្តៅត្រជាក់មកបានផ្លូវមគ្គសតិប្បដ្ឋាន4និងយកអ្វីច្រើនទៅក្នុងជីវិតដល់ពេលភ្នែកបាត់បាតដៃទទេអ្នកដែលមិនគប់ស្អប់យើងចិត្តគេមើលថែធម្មមិត្តថែចិត្តខ្លួនឯងរបស់ប្រើខ្លះក្នុងជីវិតមិនចាំប្រណិតពេកនោះទេល្មមមិនកាត់ទុកក៏សុខដែរគឺកុំឲ្យតែមានទុះពីរៀនកុំសូមអ្វីពីអ្នកណានាំកើតសោកាព្រោះខកចិត្តជាហេតុនាំឲ្យបែកញាតិមិត្តជួបគ្នាទាស់ចិត្តពិតសៅម៉ងចិត្តមិនដូចគ្នាមានទៅស្អីធម្មជាតិដតីក្រៃកន្លងឲ្យតែយើងដឹងបរមត្ថផងយើងនឹងបានឆ្លងពីប្រកាន់ស្នាមញញឹមស្រស់ប្រព្រឹមព្រោះមេត្តាក៏ចាត់ថាជាការឲ្យដោយមនោកម្មកុំបីពោលឥតប្រយោជន៍ឲ្យប្រេះស្រាំត្រូវចងចាំរក្សាចិត្តចប់គ្រប់រឿងដុំថ្មដែលតាន់មាំរមែងមិនញាប់ញួរនិងកម្លាំងខ្យល់បក់យ៉ាងណាត្រជាដែលតាន់មាំដោយសតិសង្វរៈនិងដោយសតិប្បដ្ឋានរមែងមិនញាប់ញួរដោយកម្លាំងខ្យល់មាត់អ្នកដតីដូច្នោះឯងលោកនេះទុកដូចផ្ទះសំណាក់មានប្រាក់ទុកដាក់តម្លៃឈ្នួលត្រៃសរណគមអប់រំស្រួលមានបនបបួលតយត្រាត្រូវគិតជីវិតដូច្នេះឯងកុំឲ្យតាំងតែងរឿងលោកាមិនបាច់តាក់ទិននឹងអ្នកណានេះទើបចាត់ថាអប់រំចិត្តចាក់លោកនេះទៅនៅពឹងបនបានផុតទីរុនប្រគុណពិតសុខសួរទេវលោកព្រមជាមិត្តឥឡូវក្តៅចិត្តនឹងរឿងអ្វីកដៅចិត្តពិតជាផ្លូវនរៈមិនត្រូវដំអកកាមលោកីអប់រំមេត្តាសុគាលីព្រមលោកផុតភ័យព្រះនិព្វាន